តំណាងគ្មានដោះស្រាយអ្វីបានស្នងការខេត្តកំពតក៏ហៅអុកញ៉ាពិភពដីមាសជាលើកទី2លោកអុកញ៉ាហ៊ីកំហុងនិងលោកអុកញ៉ាជេងចង្ហាក់អគ្គនាយកក្រុមហ៊ុនពិភពដីមាសមិនបានចូលខ្លួនមកបំភ្លឺតាមការកោះហៅរបស់លោកស្នងការនគរបាលខេត្តកំពតនោះទេបែរជាចាត់តំណាងម្នាក់មកជួបប្រជាពលរដ្ឋរងគ្រោះទៅវិញទាំងដែលមិនអាចដោះស្រាយអ្វីបានទាំងអស់ក្នុងលិខិតកោះហៅរបស់ឧត្តមសេនីយ៍តូម៉ៅច័ន្ទមិត្តរដ្ឋស្នងការខេត្តកំពតបានឲ្យអុកញ៉ាហ៊ីកំហុងនិងអុកញ៉ាជេងចង្ហាក់ដែលអុកញ៉ាទាំងពីររូបនេះគឺជាអគ្គនាយកក្រុមហ៊ុនពិភពដីមាសត្រូវមកជួបជជែកដោះស្រាយគ្នាជាមួយពលរដ្ឋចំនួន484គ្រួសារក្នុងនោះមកពីស្រុកឈុកស្រុកដងតុងស្រុកទឹកឈូនិងស្រុកបន្ទាយមាសនៅព្រឹកថ្ងៃទី26ខែមិថុនាឆ្នាំ2023នេះស្ថិតនៅស្នងការនគរបាលខេត្តកំពតប៉ុន្តែបែរជាចាត់លោកប្រាក់ប៉ុនជាតំណាងមកធ្វើការដោះស្រាយទៅវិញប្រជាពលរដ្ឋដែលចាញ់បោកក្រុមហ៊ុនពិភពដីមាសម្នាក់អស់រាប់ម៉ឺនដុល្លារសុទ្ធតែបាននិយាយទាមទារថាខ្លួនមិនបានទទួលប្រាក់ពីក្រុមហ៊ុនទេនិងសុំឲ្យក្រុមហ៊ុនសងប្រាក់ដើមឲ្យគ្រប់ចំនួនដែលខ្លួនបានដាក់ឲ្យក្រុមហ៊ុនប្រជាពលរដ្ឋដែលរងគ្រោះក៏បាននិយាយថាបាត់ដឹងលោកប្រាក់ប៉ុនដែលក្រុមហ៊ុនចាត់ជាតំណាងនោះពួកគាត់មិនបាច់មកទេព្រោះលោកប្រាក់ប៉ុនរូបនេះនិយាយមិនពិតទេនិយាយក៏ហក់និងចេះតែសន្យាខ្ចលតែប៉ុណ្ណោះលោកឧត្តមសេនីយ៍តូម៉ៅច័ន្ទមិត្តរដ្ឋក្នុងការខេត្តកំពតមានប្រសាសន៍ថាលោកនឹងខិតខំដោះស្រាយជូនបងប្អូនប្រជាពលរដ្ឋរងគ្រោះទាំងអស់ក្នុងនាមជាអាជ្ញាធរឈរកណ្ដាលមិនលំអៀងទៅខាងណាទេគឺយកច្បាប់ជាធំលោកឧត្តមសេនីយ៍តូម៉ៅច័ន្ទមិត្តរដ្ឋឲ្យលោកប្រាក់ប៉ុនជាតំណាងក្រុមហ៊ុននោះដាប់ដោយខ្លួនឯងគ្មានអ្នកណាបញ្ជាឲ្យប្រជាពលរដ្ឋនិយាយនោះទេអ្នកអង្គញាគណៈនាយកក្រុមហ៊ុនទាំងពីរពិតជាខ្លាំងមែនសុំសម្ដេចតេជោស្នើសម្ដេចក្រឡាហោមឲ្យពិនិត្យសតិអារម្មណ៍ស្នងការខេត្តកំពតលោកស្នងការខេត្តកំពតបញ្ជាក់ថាការដោះស្រាយថ្ងៃនេះមិនទទួលបានផ្លែផ្កាទេព្រោះពលរដ្ឋចង់ជួបលោកអង្គញាទាំងពីរនាក់ជាចាំបាច់សង្ឃឹមថាលោកអង្គញានឹងមកជួបប្រជាពលរដ្ឋដោយមិនបាច់មានលិខិតកោះហៅជាលើកទី2ពីមន្ត្រីនគរបាលយុត្តិធម៌ដើម្បីបញ្ជាក់ពីទំនួលខុសត្រូវច្បាស់លាស់របស់ក្រុមហ៊ុនជាមួយប្រជាពលរដ្ឋ484គ្រួសារធ្វើការដោះស្រាយនៅលើកទី2នោះក៏មានឯកឧត្តមអភិបាលខេត្តកំពតចូលរួមដែរខ្ញុំសូមបញ្ចប់ព័ត៌មាននេះត្រឹមប៉ុណ្្នឹងសិនបើសិនមកមានព័ត៌មានអាប់ដេតបន្ថែមយើងខ្ញុំនឹងជម្រាបជូនបងប្អូនបន្តទៀត